ក្តាមថ្មសក់ខ្ញុំធ្លាប់ញ៉ាំតាមហាងធំៗគឺគេយកមកបំពងតែថ្ងៃនេះខ្ញុំទិញបានក្តាមថ្មសក់នេះគឺខ្ញុំយកមកចំហុយមីសួរដោយសារម្ហូបនេះគឺម៉ាក់ខ្ញុំគឺគាត់ចូលចិត្តញ៉ាំចឹងថ្ងៃហ្នឹងគឺខ្ញុំមកចំហុយមីសួរជាមួយនឹងក្តាមសក់ហើយគ្រឿងផ្សំដែលយកមកចំហុយមីសួរកានេះគឺខ្ញុំមានជាមួយនឹងមីសួរមានផ្សិតខ្មៅមានត្រចៀកកណ្ដោជាមួយនឹងបកាក្រៀមហើយខ្ញុំយកគ្រឿងទាំងអស់ហ្នឹងគឺដាក់ត្រាំទឹកឲ្យវាទន់ល្អសិនឲ្យវារីកខ្ញុំក៏បានមកយកក្តាមថ្មសក់ដែលខ្ញុំទិញមកនេះគឺយកមកដាក់ត្រាំទឹកឲ្យវាទន់ដោយសារគេរក្សាគុណភាពរបស់វាហ្នឹងគឺគេដាក់បកកឲ្យកករឹងចឹងខ្ញុំយកមកដល់ហ្នឹងគឺនៅកករឹងដដែលទេអញ្ចឹងខ្ញុំយកដាក់ត្រាំទឹកឲ្យវាទន់ហើយបាទខ្ញុំយកវាមកលាងសម្អាតហើយកាត់វាជាពីរតែម្ដងដោយសារក្តាមសក់នេះគឺយើងអាចញ៉ាំទាំងស្នូកទាំងដៃទាំងជើងវាបានហើយយើងអត់ពិបាកលាងសម្អាតទេអញ្ចឹងគ្រឿងផ្សំរបស់ខ្ញុំគឺមានថ្មសក់មានមីសួរត្រចៀកកដោផ្សិតខ្មៅជាមួយនឹងបកាក្រៀមខ្ញុំហាន់វារៀបចំដាក់ចានហើយបាទខ្ញុំមកចាប់ផ្ដើមចម្អិនដំបូងគឺខ្ញុំប្រើប្រេងបន្តិចដាក់នៅក្នុងខ្ទះឲ្យក្ដៅហើយខ្ញុំយកផ្សិតខ្មៅដែលយើងត្រាំរីកហើយយើងចិតជាចំណិតហ្នឹងគឺយកវាមកលីងដើម្បីឲ្យវាមានក្លិនឈ្ងុយបងប្អូនចង់យកទៅស្រុះមកទឹកសិនក៏បានដែរប៉ុន្តែខ្ញុំយកវាមកលីងវិញដោយសារលីងបែបនេះក្លិនរបស់វាឈ្ងុយណាហើយខ្ញុំក៏យកខ្លាញ់មកចាក់ចូលក្នុងខ្ទះបន្ថែមមករៀងច្រើនតិចគឺខ្ញុំយកក្តាមសក់របស់យើងហ្នឹងគឺដាក់ចូលទៅក្នុងខ្លាញ់នេះដើម្បីបំពងវាឲ្យវាឡើងក្រហមល្អហើយគឺវាមានក្លិនឈ្ងុយអត់មានក្លិនឆ្អាបទេណាពេលដែលយើងកំពុងតែបំពងក្តាមហ្នឹងគឺកុំបំពងឲ្យវាឆ្អិនហ្មងគឺយើងបំពងតែវាឡើងពណ៌ស្អាតហើយគឺយើងអាចស្រង់វាឡើងហើយចំណែកគ្រឿងដែលយើងមានមីសួរត្រចៀកកដោផ្សិតខ្មៅបកាក្រៀមគឺខ្ញុំយកមកដាក់គ្រឿងស្ករអំបិលប៊ីចេងម្សៅស៊ុបទឹកប្រេងខ្យងទឹកស៊ីអ៊ីវស្រាចិនប្រេងល្ងហើយរសជាតិដែលខ្ញុំយកមកប្រឡាក់ជាមួយនឹងគ្រឿងទាំងអស់ហ្នឹងគឺខ្ញុំយករសជាតិមកល្មមទេគឺអត់យករសជាតិដិតពេកណាហើយនៅពេលដែលយើងដាក់គ្រឿងហ្នឹងយើងចង់ថែមជាមួយនឹងម្រេចជាមួយនឹងសាច់ចំណិតខ្ញីបន្ថែមទៀតគឺកាន់តែមានក្លិនឈ្ងុយតែរសជាតិដែលខ្ញុំធ្វើថ្ងៃនេះគឺខ្ញុំយករសជាតិមកល្មមហើយធ្វើរសជាតិសម្រាប់អ្នកផ្ទះញ៉ាំដោយសារម៉ាក់ខ្ញុំគឺគាត់អាចញ៉ាំខ្ញីបានទេគឺគាត់ហិលជាមួយនឹងម្រេចអញ្ចឹងគឺខ្ញុំអត់បានដាក់ទេតែបងប្អូនធ្វើកុំភ្លេចដាក់ខ្ញីជាមួយនឹងម្រេចបន្ថែមបើមានគល់ខ្ទឹមជាមួយនឹងស្លឹកខ្ទឹមយើងអាចដាក់ច្បល់ជាមួយបានដែរហើយខ្ញុំគឺអត់មានដាក់ជាមួយនឹងគ្រឿងទាំងអស់ហ្នឹងឯងមានគ្រឿងប៉ុន្តែអត់ដាក់ទេដោយសារខ្ញុំធ្វើនេះគឺតម្រូវចិត្តធ្វើឲ្យម៉ាក់ខ្ញុំជាមួយនឹងកូនខ្ញុំគាត់អត់ញ៉ាំស្លឹកខ្ទឹមអត់ញ៉ាំខ្ញីអត់ញ៉ាំម្រេចអញ្ចឹងគឺខ្ញុំអត់ដាក់ទេអញ្ចឹងខ្ញុំច្បល់គ្រឿងនៅទាំងអស់ហើយក្តាមគឺខ្ញុំយកមកដាក់គ្រឿងគឺដូចគ្នាអញ្ចឹងគឺយើងប្រឡាក់ផ្សេងគ្នាដើម្បីឲ្យវាចូលជាតិអញ្ចឹងណាបងប្អូនហើយក្តាមអប់មីសួរដែលខ្ញុំធ្វើថ្ងៃនេះគឺធ្វើតម្រូវចិត្តអ្នកផ្ទះបើយើងធ្វើលក់ដូចខ្ញុំលក់នៅហាងយើងធ្វើតាមក្បួនខ្នាតគឺយើងមានគ្រឿងបន្ថែមតែខ្ញុំធ្វើនេះគឺធ្វើតម្រូវចិត្តអ្នកផ្ទះដូចជាម៉ាក់ហើយនឹងកូនញ៉ាំទេអញ្ចឹងខ្ញុំធ្វើតម្រូវចិត្តពួកគាត់គឺមានគ្រឿងខ្លះគឺខ្ញុំអត់បានដាក់បញ្ចូលទេខ្ញុំធ្វើញ៉ាំតម្រូវចិត្តខ្លួនឯងវិញគឺខ្ញុំដាក់បន្ថែមជាមួយនឹងខ្ញីគល់ខ្ទឹមស្លឹកខ្ទឹមជាមួយនឹងម្រេចឲ្យវាមានជាតិនិងមានក្លិនកាន់តែឈ្ងុយបងប្អូនធ្វើគឺត្រូវតែមានគ្រឿងទាំងអស់ហ្នឹងគឺឆ្ងាញ់មែនតែនប៉ុន្តែអានេះគឺម៉ាក់ខ្ញុំគឺមួយកូនខ្ញុំគាត់ញ៉ាំដែរអញ្ចឹងគឺខ្ញុំសុខចិត្តអត់ដាក់ទេតម្រូវចិត្តអ្នកផ្ទះវិញគ្រឿងមីសួរជាមួយនឹងក្តាមសក់ខ្ញុំច្បល់គ្រឿងចូលជាតិបានល្អហើយក៏ខ្ញុំមកចាក់ដាក់រៀបនៅក្នុងចានដើម្បីយកទៅចំហុយហើយមុននឹងខ្ញុំចំហុយនេះគឺខ្ញុំដាំទឹកនៅក្នុងឆ្នាំងឲ្យពុះហើយបាទខ្ញុំដាក់ចំហុយតែ15នាទីទេរងចាំគឺយើងបានក្តាមសក់ចំហុយមីសួរឆ្អិនហើយគ្រាន់តែពេលដែលខ្ញុំកំពុងតែដាក់ចំហុយហ្នឹងគឺម៉ាក់ខ្ញុំគាត់បានមកពីផ្ទះគាត់មកហាងថ្ងៃនេះគឺម៉ាក់បានមកដល់ហាងគាត់បានធូរស្បើយជាសះស្បើយបានប្រហែលជា 50% ហើយគាត់អាចដើរបានខ្លួនឯងតិចហើយគ្រាន់តែគាត់ចុះពីលើឡានដើរមកកន្លែងហាងហ្នឹងគឺគាត់មកឃើញផ្កានេះគឺគាត់លពឹសដៃគឺមកចងផ្កាទៀតនិយាយទៅម៉ាក់ខ្ញុំគឺគាត់បកកែខាងរៀបចំហ្មងគាត់គាត់ឈឺហើយក៏គាត់នៅរៀបចំដែរឥឡូវនេះងាកមកមើលក្តាមចំហុយរបស់ខ្ញុំវិញគឺចំហុយបាន15នាទីហើយនិយាយពីថាបើកឆ្នាំងមកបងប្អូនឲ្យក្លិនរបស់គេឡើងឈ្ងុយពណ៌របស់គេគឺថាក្រហមស្អាតមែនតើណាហើយខ្ញុំក៏អត់ចាំយូរដែរគ្រាន់តែឆ្អិនភ្លាមហ្នឹងគឺថាមករៀបដាក់នៅលើតុនេះគឺឲ្យកូនជាមួយនឹងម៉ាក់ខ្ញុំញ៉ាំហើយបើកូនខ្ញុំវិញគឺថាអូយគេត្រូវចិត្តគេចូលចិត្តណាស់មីសួរម៉ាក់ខ្ញុំក៏ដូចគ្នាដែរបើថាក្តាមនេះយកទៅឆាជូរអែមឬមួយយកបំពងអីហ្នឹងគឺអត់សូវចូលចិត្តទេតែបើថាយកមកចំហុយមីសួរនេះគឺគាត់ចូលចិត្តញ៉ាំមិនមែនចូលចិត្តញ៉ាំក្តាមទេណាក្តាមគឺដាក់ចំហុយយកទៅជាតិទេគឺគាត់ចូលចិត្តញ៉ាំជាមួយនឹងមីសួរអញ្ចឹងហើយបាទខ្ញុំមកធ្វើក្តាមចំហុយមីសួរហ្នឹងទៅគឺថាពួកគាត់ចូលចិត្តញ៉ាំហើយត្រូវចិត្តគាត់